ក្រសួងសុខាភិបាលប្រកាសថាករណីអ្នកជំងឺទី274ដែលជាអ្នកជំងឺ COVID-19 ចុងក្រោយគេបង្អស់ដែលបានរកឃើញនៅកម្ពុជាត្រូវបានព្យាបាលឲ្យជាសះស្បើយហើយការជាសះស្បើយនេះធ្វើឲ្យអ្នកជំងឺសរុប274អ្នកដែលរកឃើញនៅកម្ពុជាកន្លងមកត្រូវបានព្យាបាលឲ្យជាសះស្បើយទាំងអស់គិតត្រឹមថ្ងៃទី11ខែកញ្ញានឹងត្រូវបានអនុញ្ញាតឲ្យចាកចេញពីមន្ទីរពេទ្យហើយក្រសួងបញ្ជាក់ថានេះជាការជាសះស្បើយក្នុងដំណាក់កាលទី2ខណៈក្រសួងប្រកាសថាពុំមានករណីឆ្លង COVID-19 ថ្មីទៀតនោះដែរក្នុងរយៈពេលជិតកន្លះខែមកនេះសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅថ្ងៃសុក្រនេះបញ្ជាក់ថាអ្នកជំងឺ COVID-19 ដែលត្រូវបានព្យាបាលស្បើយចុងក្រោយគេកាលពីម្សិលមិញជាបុរសជនជាតិឥណ្ឌូនេស៊ីអាយុ18ឆ្នាំដែលបានធ្វើដំណើរពីប្រទេសឥណ្ឌូនេស៊ីឆ្លងកាត់ម៉ាឡេស៊ីមុននឹងមកដល់កម្ពុជានៅថ្ងៃទី30ខែកក្កដាក្រសួងសុខាភិបាលបន្តថាកន្លងមកអ្នកឆ្លងជំងឺ COVID-19 ដែលរកឃើញឆ្លងក្នុងដំណាក់កាលទី1ធ្លាប់ត្រូវបានព្យាបាលស្បើយអស់ម្ដងរួចមកហើយកាលពីថ្ងៃទី15ខែប៉ុន្តែក្រោយមកក៏មានករណីរកឃើញអ្នកឆ្លងថ្មីបន្ថែមទៀតបន្ទាប់ពីរដ្ឋាភិបាលប្រកាសបើកដំណើរការជើងយន្តហោះហើរពីប្រទេសម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីឡើងវិញជាមួយគ្នានេះក្រសួងនៅតែអំពាវនាវឲ្យពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ដើម្បីកុំឲ្យមានការឆ្លងថ្មីបន្តទៀតទាំងការនាំចូលពីខាងក្រៅនិងការឆ្លងនៅខាងក្នុងដោយពលរដ្ឋមិនត្រូវធ្វេសប្រហែសនោះឡើយ។